ចាប់ទីពងគេខ្ញុំទៀតចូលទៀតនោះគេមានសវណ្ណឥឡូវដូមនុស្សណាមានមូលវាទេណាមានទេប្រសោណាណាមូលទីដែរទៅដឹងវាដឹងហើយដឹងហើយមូលត្រូវអត់ទេទៀងតែដៃវាក្រិចរៀងឈឺគឺហ៎តែមើលទៅមូលកុំឲ្យវាលឺសំឡេងអាយ៉ាពីដល់ផងក្តីបែរមិនតាត់អានោះណាចុះទៅកាន់អាយកាន់អាយនេះអត់ខ្វល់ខ្វល់យើង Chắc chưa được một người. Một người tí. Một người tí được không?